គាត់ធ្លាប់ជាអ្នកជិតខាងរបស់ខ្ញុំប៉ុន្តែគាត់ហើចេញយូរហើយហ្នឹង លោកបានដឹងទេថាអ្នកម្ដាយមានជំងឺលើសឈាមរ៉ាំរ៉ៃ? ហ៎លើសឈាមរ៉ាំរ៉ៃខ្ញុំមិនដែលដឹងផងមានរឿងអីហ៎? ក្រុមកោសលវិច័យរបស់យើងបានរកឃើញថាសារធាតុពុលនៅក្នុងតែហ្នឹងប៉ះពាល់ខ្លាំងបំផុតទៅលើអ្នកដែលមានជំងឺលើសឈាមរ៉ាំរ៉ៃ។ ខ្ញុំមិនដែលដឹងទេខ្ញុំ ឥឡូវជំរាបសួរអូនចឹងហ៎ចាខ្ញុំទៅដល់ឡើយ អ្នកនាងប៉ូលីសត្រូវតែជួយរកឃាតករឲ្យម៉ាក់ខ្ញុំណា។ អត់អីកុំបារម្ភការពិតគង់តលាតត្រដាងឯង បងដានី ហ៎? ខ្ញុំមានរឿងនិយាយមួយបន្តិចអ្នកណាអ្នកប្រាប់ប៉ូលីសថាលោកគ្រូពេទ្យធ្លាប់ជាអ្នកជិតខាងរបស់ខ្ញុំ? បងអ្នកប្រាប់គាត់។ បងឯងចង់ចោទថាខ្ញុំអ្នកបំពុលម៉ាក់ឯង? ធីរិតប្រាប់បងមើលហើយដាក់ថ្នាំអំពុលម៉ាក់មែន? អត់ទេខ្ញុំអត់បានធ្វើអីទេ។ បងក៏ចង់ជឿដែរហេតុអីបានឯងធ្វើអញ្ចឹង? ធ្វើអញ្ចឹងអីខ្ញុំអត់បានធ្វើអីម៉ាក់ទេ។ ឯងស្អប់ម៉ាក់ដល់ថ្នាក់ហ្នឹងអី? ខ្ញុំអត់បានបំពុលម៉ាក់ទេ។ បងមានអីនិយាយទៀតទេសារភាពចំពោះមុខច្បាប់ទៅអូន។ អស់សារភាពស្អីបើខ្ញុំអត់បានធ្វើផងហ្នឹងអូខ្ញុំដឹងហើយបងឯងចង់បានទ្រព្យសម្បត្តិទាំងអស់មែនទេ? ថាម៉េច? ហើយបងឯងអ្នកដាក់ថ្នាំពុលម៉ាក់មែនទេ? បងនឹងអ្នកដាក់ថ្នាំពុលម៉ាក់។ បងឯងចង់បានគេខ្លាំងណាស់។ ចុះបើបងចង់បានគេមែនខុសដែរ? បងឯងដាក់ថ្នាំពុលម៉ាក់ឯង?